សូមគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្រោយធ្លាយរូបភាពមួយសញ្ញាលក្ខណីរួញអគ្គនាយកដ្ឋានពន្ធនាគារនាយឧត្តមសេនីយ៍ច័ន្ទគឹមសេងចេញមកបកស្រាយថាចាតើគាត់បានបកស្រាយបែបណាយើងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នា ថ្មីៗនេះមានការភ្ញាក់ផ្អើលមួយនៃរូបភាពស្ត្រីជាអ្នកជាប់ឃុំពន្ធនាគារដែលកំពុងធ្វើសក់ក្នុងពន្ធនាគារព្រៃសនេះមិនមែនជារឿងចម្លែកទេព្រោះច្បាប់ក៏បានកំណត់រួចហើយដែរច្បាប់ស្ដីពីពន្ធនាគារឆ្នាំ2016ចែងថា តនដិនត្រូវបានផ្ដល់មធ្យោបាយចូលរួមកម្មវិធីសិក្សាជំនាញទូទៅនិងកម្មវិធីសិក្សាបណ្ដុះបណ្ដាលវិជ្ជាជីវៈក្នុងពន្ធនាគារ កម្មវិធីសិក្សាអប់រំនិងកម្មវិធីបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅក្នុងពន្ធនាគារត្រូវបានធ្វើសមាហរណកម្មជាមួយប្រព័ន្ធអប់រំនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈរបស់ជាតិនាយឧត្តមសេនីយ៍ច័ន្ទគឹមសេងអគ្គនាយកអគ្គនាយកដ្ឋានពន្ធនាគារនៅព្រឹកថ្ងៃទី15ខែកុម្ភៈឆ្នាំ2019បានប្រាំអង្គភាពតាមទូរស័ព្ទថា គ្រប់ពន្ធនាគារសុទ្ធតែបង្កើតឲ្យមានមុខជំនាញសម្រាប់ផ្ដល់ចំណេះដឹងដល់តនដិនស្របពេលដែលពួកគេកំពុងត្រូវបានអនុវត្តទៅនិងទទួលការអប់រំកែប្រែជាប្រចាំពីក្រមអនុរិយអ្នកគ្រប់គ្រងពន្ធនាគារតាមរយៈមានអង្គការជាដៃគូជាច្រើនបានចូលរួមចំណែកបង្ហាត់បង្រៀនជួយជ្រោមជ្រែងជាមួយរាជរដ្ឋាភិបាលអគ្គនាយកអគ្គនាយកដ្ឋាន ពន្ធនាគារនាយឧត្តមសេនីយ៍ច័ន្ទគឹមសេងបានបន្តថាមុខជំនាញត្រូវបង្រៀនមានច្រើនក្នុងនោះបើខាងស្ត្រីទទួលបានការចូលរៀនផ្នែកសម្អាងគេហៅថាសាឡនដោយឡែកខាងបុរសៗវិញរៀនផ្នែកបច្ចេកទេសដូចជាជំនាញខាងជួសជុលម៉ាស៊ីនត្រជាក់តបណ្ដាញអគ្គិសនីផ្នែកតភ្លើងជំនាញជួសជុលម៉ូតូវិធីដាំដុះផ្នែកកសិកម្មការចិញ្ចឹមសត្វឡា ដោយមានអង្គភាពជាដៃគូខាងកាកបាទក្រហមកម្ពុជាបានចូលរួមជួយយ៉ាងខ្លាំងជួយលើកិច្ចការនេះដូច្នេះស្ត្រីបុរសដែលសម្បត្តិរៀនតាមមុខជំនាញនេះពួកគេអាចបង្កើតមុខរបរដ៏សមរម្យមួយក្នុងសង្គមបន្ទាប់ពីអនុវត្តទោសចាប់ចេញពីពន្ធនាគារ ចាបន្ទាប់ពីរូបភាពនេះមានការល្បីខ្លាំងនៅក្នុងបណ្ដាញសង្គមមានការសេតតគ្នាជាច្រើនមែនទែនបានធ្វើឲ្យលោក នាយឧត្តមសេនីយ៍ច័ន្ទគឹមសេងបានចេញមុខបកស្រាយថាវាមិនមែនជារឿងចម្លែកទេព្រោះច្បាប់បានកំណត់រួចហើយដោយមេត្រា 265 បានចែងថាតនដិតត្រូវបានផ្ដល់មធ្យោបាយចូលរួមកម្មវិធីសិក្សាចំណេះទូទៅនិងកម្មវិធីសិក្សាបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅក្នុងពន្ធនាគារដូច្នេះហើយក្រោយពីពួកគាត់បានចេញពីពន្ធនាគារនិងមានចំណេះជំនាញដើម្បីបើកមុខរបរសម្រាប់ធ្វើការរកស៊ីក្រោយពេលដែលពួកគាត់ចេញពីពន្ធនាគារ ចា៎ហើយតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាចុងក្រោយកុំភ្លេចចុច Subscribe និងរង្កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា